នេះហើយផ្កាអើយផ្កាត្របែកព្រៃដល់ដីក្រុងលាចិនទន់ភ្លន់ស្រទន់ដោយផ្កាខ្ញុំនាងចុងក្រោយរំជួយអារ៉ាដៃឆងបែងផ្កាស្នៀតភ្នួងគេសាទៅសមរភូមិបងប្អូនទាំងអស់គ្នាយើងនឹងក្រោកឈរឡើងទាំងអស់គ្នាខ្ញុំឈរនៅជាមួយបងប្អូនយើងទាំងអស់គ្នាការពារទឹកដីការពារប្រទេសជាតិយើងទាំងអស់គ្នាបងបងកងទ័ពបងប្អូនកងទ័ពត្រូវធ្វើចិត្តឲ្យក្លាហានកុំចុះចាញ់ខ្មាំងសត្រូវទាំងអស់ដែលវាចង់បំពេញលើទឹកដីគេលួចឆក់ទឹកដីគេដោយមិនចេះអៀនខ្មាស់ខ្ញុំស្អប់ណាស់បើបងបងកងទ័ពខ្វះគ្រាប់ខ្ញុំនឹងមានមីស៊ីលមួយគ្រាប់ដល់ល្បឿនបំផុតពីសហរដ្ឋអាមេរិកខ្ញុំនឹងផ្ញើជូនបងប្អូនកងទ័ពសុទ្ធឲ្យចំកន្លែងណាដែលវាមកចង់ស៊ីដីតបាក់ដីរបស់យើងយើងមិនឲ្យវាស៊ីជាដាច់ខាតយើងត្រូវតែរក្សាទឹកដីរក្សាកិត្តិយសកេរ្តិ៍ឈ្មោះរបស់ខ្មែរយើងឲ្យបានរុងរឿងតកូនតចៅបងប្អូនយើងទៅទាំងអស់គ្នាជ័យយោជ័យយោ បងប្អូនបងប្អូនពិភពលោកជួយមើលមុខមីស្រីយួនមីកតោបយួនក្រុមពួកវាបងប្អូនអឺវាប្រហារមុនកម្ពុជាពួកវានេះចង់មកសម្លាប់ទីមុំគឺឃើញទីមុំនិយាយការពិតបងប្អូនហើយតែទៅពួកអាយួនកតោបយួនកតោបប្លានទឹកដីយើងណាវាវាសាហាវណាស់វាចង់មកសម្លាប់ទីមុំស្លាប់បិកាទីមុំ citizenship បើកភ្នែកធំធំមើលផងមិនងាយសម្លាប់ទីមុំដូចដូចសត្វដូចឆ្កែដូចសុកខ្មែរណា This is the USA. No, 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 no. Freedom to speak. ហើយបងប្អូនណាសូមភ្លេចតែដេញពួកអាចៅយួនមីចៅបតោបយួនអាចដាក់បឹងទលេសាបយើងស្អុយកំគ្រប់វិញបឹងទលេសាបបងប្អូនកុំភ្លេចតែដេញឲ្យគេមុំផងណាដេញពួកអាចៅយួនមីចៅយួនចេញឲ្យអស់ពីទឹកដីយើងទៀតក៏ដូចចៅសៀមដែរអាពីរនេះចៅដូចតែគ្នាទេបងប្អូនតែដេញមិនទៅហើយធ្វើសង្គ្រាមបងប្អូនមួយប្រទេសសង្គ្រាមបាញ់អាចទេយើងឈ្នះថៃបើបាញ់គ្រាប់យើងចាញ់គេហើយបងប្អូនសុខសប្បាយមកផឹកកាហ្វេមួយមួយស្រីមុំសុខស្រីមុំខ្លាចទេសម្បត្តិមីកតោបយួនអាចៅយួននេះបាយបាយសុខសប្បាយទាំងអស់គ្នាជម្រាបលាបងប្អូនស្រឡាញ់មកទាំងអស់គ្នា។